សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចង់មកណែនាំអ្នកទាំងអស់គ្នាអំពីរបៀបធ្វើបុកល្ហុងបួសដោយសារតែអ្នកនេះប្រហែលជាភាគច្រើនសុទ្ធតែបានដឹងហើយនៅថាបុកល្ហុងយើងសាមញ្ញគឺគេធ្វើដូចម្ដេចក៏ប៉ុន្តែថ្ងៃនេះចង់ណែនាំអ្នកទាំងអស់គ្នាអំពីរបៀបធ្វើបុកល្ហុងបួសផងដែរដោយសារតែបុកល្ហុងរបស់យើងគឺជាបុកល្ហុងបួសអញ្ចឹងសម្រាប់គ្រឿងផ្សំនៅក្នុងបុកល្ហុងរបស់យើងគឺអត់មានគ្រឿងចម្អាបនោះទេគឺយើងមានតែបន្លែនិងគ្រឿងទេសផ្សេងៗឥឡូវនេះយើងមកមើលគ្រឿងផ្សំដែលមាននៅក្នុងបុកល្ហុងរបស់យើងផងដែរទី1ដែលសំខាន់ជាងគេគឺល្ហុងប៉េងប៉ោះក្រូចឆ្មារការ៉ុតត្រប់ម្ទេសសណ្ដែកគួរត្រកួនជីរណាស្ករសអំបិលប៊ីចេងបួសកាពិបួសកាពិនោះបួសនេះផងដែរគឺផ្សំមកពីសណ្ដែកសៀងផងដែរឥឡូវនេះគឺយើងចាប់ផ្ដើមយកល្ហុងរបស់យើងដែលយើងបានចិតវាមួយកំណាត់រួចហើយនឹងយកមកវាចិតសម្បុរស្អាតផងដែរនៅពេលដែលយើងចិតសម្បុរស្អាតហើយយើងយកបន្លែរបស់យើងទាំងអស់នឹងយកមកលាងឲ្យបានស្អាតផងដែរតើបើមានអនាម័យដោយសារតែបន្លែទាំងអស់នោះគឺយើងត្រូវញ៉ាំឆៅទាំងអស់អញ្ចឹងយើងត្រូវលាងសម្អាតវាឲ្យបានស្អាតចង់ដូចជាការ៉ុតផងដែរយើងអាចចិតសំបកវាដោយសារតែតិចទៀតយើងយកវាទៅឈូសអញ្ចឹងយើងចិតសំបកវាស្អាតទៅហើយទៅសម្រាប់ដូចជាត្របជាដើមយើងគិតក្បាលចិតវាស្អាតតែម្ដងហើយឥឡូវនេះបន្តមកទៀតគឺយើងយកល្ហុងដែលយើងបានលាងទឹកស្អាតនោះយកមកឈូសផងដែរសម្រាប់ការ៉ុតក៏ដូចគ្នាដែរគឺយើងយកវាមកឈូសឲ្យដូចជាល្ហុងអញ្ចឹង
ទៅសាស្ត្រ័យគួរគឺយើងយកវាមកកាត់កាច់កង់កង់ឬក៏អ្នកទាំងអស់គ្នាអត់ចង់កាច់អ្នកទាំងអស់គ្នាចង់ប្រើក្បត់កាត់ទេក៏បានហើយតកូនយើងយកវាមកឈូសស្ដាងស្ដាងសក់វាស្ដាងស្ដាងផងដែរបន្ទាប់មកទៀតសម្រាប់កូនឆ្មៃយកមកវាចិតជាចំណិតទូទូដើម្បីងាយស្រួលក្នុងការច្បាច់ហើយទៅសម្រាប់ត្រប់ផងដែរគឺយើងយកវាមកកាត់ជា4ជា4ទៅហើយទៅសម្រាប់ពេញប៉ោះគឺយើងយកវាមកហាន់ជាចំណិតតូចតូចល្មមដល់នេះអាចហាន់តាមចំណង់ចំណូលចិត្តអានោះគឺអត់មានបញ្ហាទេគឺស្រឡាញ់តែត្រូវយ៉ាងយកចំណិតទាំងអស់គ្នាហើយសម្រាប់ជីរបស់យើងគឺយើងហាន់វាតូចតូចដូចគ្នាម្ទេសក៏ដូចគ្នាដែរអញ្ចឹងឥឡូវនេះយើងយកល្ហុងការ៉ុតហើយនឹងត្រកួនយកមកលាយគ្នាឲ្យវាសព្វចុះគ្នាហើយដោយសារតែពេលដែលយើងបុកនឹងគឺវាយើងពិបាកលាយអញ្ចឹងយកវាមកលាយគ្នាហើយដើម្បីងាយស្រួលនៅពេលដែលយើងបុកផងដែរឥឡូវនេះគ្រឿងផ្សំរបស់យើងគឺពីរស់ហើយអញ្ចឹងឥឡូវយើងត្រៀមខ្លួនក្នុងការបុកល្ហុងតែម្ដងយើងក្រៅពីបន្លែដែលជាគ្រឿងផ្សំគឺយើងមិនភ្លេចគឺគ្រឿងទេសគឺយើងយកវាមកធ្វើជាគ្រឿងផ្សំដូចគ្នាអ្នកទាំងអស់នេះកុំភ្លេចណាបុកល្ហុងគឺយើងត្រូវមានត្បាល់ចឹងកុំភ្លេចមានត្បាល់ហើយនឹងអង្រែរបស់វាតែម្ដងអូខេបុកល្ហុងដំបូងគេសម្រាប់នេះទម្លាប់របស់ខ្ញុំគឺខ្ញុំតែងតែដាក់ស្តាយគោទៅមុនគេហើយទៅបុកវាឲ្យវាវាថាតប៉ែតតប៉ែតសិនដើម្បីតិចទៀតទៅយើងផ្សំគ្រឿងមកគឺវាជាតិនឹងវាចូលទៅក្នុងសណ្តែកគ្រឿងតែម្ដងចឹងអ្នកទាំងអស់នេះអាចឃើញគឺបុកប្រហែលជាខ្ទង់តប៉ែតតប៉ែតប៉ុណ្ណឹងយើងចាប់ផ្ដើមលាយគ្រឿងតែម្ដងហើយទៅឥឡូវនេះគឺយើងសម្បីតែត្រប់ក៏យើងដាក់វាជាមួយគ្នាដែរគឺយើងបោះវាថាបុកវាបន្តិចបន្តិចដើម្បីឲ្យវាវាតែរៀងបាយបាយទៅទីទៀតដាក់គ្រឿងទៅគឺវាចូលជាតែម្ដងហើយយើងចាប់បានដាក់កាពិចូលអញ្ចឹងសម្រាប់គ្រឿងផ្សំទាំងអស់នេះគ្រឿងទេសទាំងអស់នេះគឺអ្នកនេះអាចដាក់តាមចំណង់ចំណូលចិត្តគឺយើងអាចដាក់ផ្អែមឬក៏រៀងប្រៃរៀងអីគឺទៅតាមចំណង់ចំណូលចិត្តតែខ្ញុំអត់ទាន់ដាក់អំបិលភ្លាមទេដោយសារតែកាពិយើងរៀងប្រៃបន្តិចហើយទៅបន្តមកទៀតគឺយើងកុំភ្លេចច្បាច់ក្រូចតែតើយើងក្រឡុកវាសិនក្រឡុកវាហើយយើងដាក់ពេញប៉ោះចូលហើយដាក់ពេញប៉ោះចូលហើយយើងដាក់សណ្តែកដីអ្នកអាចដាក់ទៅតាមចំណង់ចំណូលចិត្តខ្ញុំចិត្តចិត្តដាក់យើងសណ្តែកដីច្រើនតិចអញ្ចឹងដាក់ច្រើនយើងដាក់ម្ទេសហើយនឹងដាក់ល្ហុងចូលតាមតែយើងបុកវាក្រឡុកវាឲ្យវាចូលជាតិបន្តិចវាកុំបុកខ្លាំងខ្លាំងទៅយើងបុកថ្នមថ្នមទុកទៅវាទៅបានហើយចុងក្រោយយើងដាក់ជីចូលហើយជីកាស្រាប់តែម្ដង
ចុងក្រោយយើងយកបុកល្ហុងដែលយើងបានបុកហើយយកមកដាក់ចូលចាននេះបុកល្ហុងគឺជាការស្រេចចូលអរគុណអ្នកទាំងអស់គ្នាក្នុងការតាមដានទស្សនានៅក្នុងវីដេអូរបស់យើងខ្ញុំក្នុងការធ្វើបុកល្ហុងបួសនេះផងដែរអញ្ចឹងសង្ឃឹមថាអ្នកនាងនឹងចូលចិត្តហើយទៅបើសិនជាមានចំណាប់អារម្មណ៍អាចធ្វើបានជុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដាននៅវីដេអូមួយនេះផងដែរអរគុណអ្នកទាំងអស់គ្នាសូមជម្រាបលា